ពេលនេះខ្ញុំសូមគោរពជំរាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីឡានេះវត្តមានក្រុមការងារស៊ីសុសពីខ្ញុំគឺបានមកដល់នឹងលើផ្លូវបេតុងមួយកន្លែងដែលស្ថិតនៅក្នុងភូមិបាចានសង្កាត់បាចានស្រុកអង្គសួរខាត់ខ្ញុំទីក្រុងភ្នំពេញតែផ្ទាល់តែម្ដងឥឡូវនេះគឺរថយន្តដឹកថ្មធំៗចាមួយគ្រឿងបានរេចង្កូតចាធ្លាក់នឹងផ្លូវបណ្ដាលឲ្យរងខាតខាតយ៉ាងដំណំតែម្ដងប្រិមត្តទូរទស្សនិកជនចាឥឡូវនេះគឺយើងទស្សនាតាមការគូឃើញហើយនៅរថយន្តធំៗដឹកថ្មចាររាជចង្កូតធ្លាក់ផ្លូវបណ្ដាលរងការខូចខាតយ៉ាងដំណំតែម្ដងប្រិមត្តហើយប្រិមត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ឥឡូវនេះគឺក្រុមការជុំកំពុងតែផ្សាយផ្ទាល់នៅផ្លូវបេតុងមួយកន្លែងចាដែលស្ថិតនៅក្នុងភូមិបាចានសង្កាត់បាចានស្រុកអង្គស្នួលចាគឺរងការខូចខាតយ៉ាងដំណំតែម្ដងចំពោះរថយន្តធំៗដែលដឹកថ្មចាមួយគ្រឿងបណ្ដាលរងការខូចខាតយ៉ាងដំណំប្រិមត្តទូរទស្សនិកជនឥឡូវនេះគឺរថយន្តបាក់ជើងចង្អាងងាងតែម្ដងក្លាប់បាក់ជើងចង្អាងងាងតែម្ដងចាស់ឲ្យលោកអ្នកដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់សូមមេត្តាជួយ share ចែករំលែកម្ដងមួយនៅព្រឹត្តិការណ៍ដែលក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះដើម្បីឲ្យមានការបង្កើននៃការប្រុងប្រយ័ត្នជាពិសេសប្រិមត្តទូរទស្សនិកជនហើយយើងឃើញហើយគាត់បានរេចង្កូតចានោះស្នាមអស់រេចង្កូតមកបណ្ដាលគាត់ធ្លាក់ផ្លូវចារេគេរេចង្កូតធ្លាក់ផ្លូវរងការខាតយ៉ាងដំណំចំពោះរថយន្តតែម្ដងប្រិមត្តទូរទស្សនិកជនហើយមិនប៉ះពាល់ដល់បងប្អូនធ្វើដំណើរចរាចរណ៍ទេក៏ប៉ុន្តែការរងខាតនៅទ្រព្យសម្បត្តិរបស់គាត់ប្រិមត្តយើងឃើញហើយរថយន្តគឺរងការខាតនៅស្ទើរតែទាំងស្រុងក៏ដូចជារថយន្តគឺក្លាប់បាក់ជើងចង្អាងតែម្ដងចាលោកអ្នកដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់សូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយនៅព្រឹត្តិការណ៍ដែលក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះផ្ទាល់តែម្ដងចាសូមជួយខាងនេះស្ថិតនៅផ្លូវបេតុងមួយកន្លែងស្ថិតនៅក្នុងភូមិបាចានសង្កាត់បាចានស្រុកអង្គស្នួលចាចាលោកអ្នកនេះចាអូនេះយើងក្លាប់មកហឹងមកនេះអូប្រិមត្តចាស់ថ្មម្លានចាថ្មម្លានប្រិមត្តនេះក្លាប់ខ្ទេចនេះប្រិមត្តចាអូនេះមិនដឹងគាត់ធ្វើដំណើរពីណាទៅណាប្រិមត្តនេះចាមកដល់នេះប្រិមត្តនេះសិតតែថ្មម្លានធំតែម្ដងប្រភេទរថយន្តធន់ធំដឹកថ្មចាក្លាប់តាំងម៉ោងប៉ុន្មានដែរបងម៉ោង2យប់ម៉ោង2យប់អូម៉ោង2យប់មានណាតាំងម៉ោង2យប់ប្រិមត្តទូរទស្សនិកជនចាឥឡូវនេះគឺត្រូវនឹងម៉ោងមើលម៉ោងប៉ុន្មានហើយម៉ោង12 15នាទីត្រូវនឹងថ្ងៃទី23ខែតុលាឆ្នាំ2020ចាក្រុមការខ្ញុំកំពុងតែមានវត្តមាននៅលើផ្លូវបេតុងមួយកន្លែងស្រាប់តែម្ដងគឺឃើញរថយន្តប្រភេទធំធំដឹកថ្មចាគាត់បានរេចង្កូតធ្លាក់ផ្លូវបណ្ដាលឲ្យក្លាប់រងការខាត់បាក់ជើងចង្អាងងាងតែម្ដងហើយចំពោះថ្មនៅក្នុងរថយន្តម៉ាឡានវិញគឺនេះតែម្ដងគឺក្លាប់តិចខ្ទីមកតែម្ដងប្រិមត្តចាឥឡូវប្រិមត្តទូរទស្សនិកជនសូមជម្រាបជូននៅស្លាកប្រិមត្តចានេះស្លាកលេខត្បូងឃុំចាត្បូងឃុំ 3A2104 ត្បូងឃុំចា 3A2104 ចានេះស្លាកលេខរបស់រថយន្តប្រិមត្តទូរទស្សនិកជនចាសូមមេត្តាជ្រាបសូមមេត្តាជួយแชร์ចែករំលែកនៅព្រឹត្តិការណ៍ដែលក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះម្នាក់មួយចាដើម្បីចែកជូនចាដល់ពុកម៉ែបងប្អូនគាត់ធ្វើដំណើរចរាចរណ៍ផ្លូវឲ្យគាត់មានបង្កើននៃការប្រុងប្រយ័ត្នជាពិសេសប្រិមត្តទូរទស្សនិកជនចុះបើសិនជាគាត់ធ្លាក់បន្លាយអត់ធ្លាក់ផ្លូវអញ្ចឹងបើសិនជាមានពុកម៉ែបងប្អូនគាត់ធ្វើដំណើរចរាចរណ៍ជាមួយទៀតមិនដឹងយ៉ាងណាទេប្រិមត្តចាំប៉ះពីគេទៀតមិនទៅចាអញ្ចឹងសូមបង្កើននៃការប្រុងប្រយ័ត្នជាពិសេសចាសូមមានទំនួលខុសត្រូវក្នុងការបើកបរចាមានទំនួលខុសត្រូវក្នុងការបើកបរជាពិសេសឥឡូវនេះចាមុននឹងទីក្រុមគេខ្ញុំបានផ្សាយគ្រោះថ្នាក់ចរាចរណ៍សាបក្នុងជីវិតមួយដែរប្រភេទរថយន្តធន់ធំជាមួយនឹងម៉ូតូឥឡូវនេះចារថយន្តមួយទៀតប្រិមត្តចារថយន្តធន់ធំនេះគឺដឹកថ្មប្រភេទដឹកថ្មប្រិមត្តមានឃើញហើយក្លាប់បាក់ជើងចង្អាងតែម្ដងគឺគាត់នោះជ្រាផ្លូវតាមមនុស្សមកនោះស្នាមអូសមកនោះបាយគាត់ងងុយឬមួយក៏គាត់យ៉ាងណាខ្ញុំដឹងពីព្រោះវេលានៃការហៅនេះបឋមគឺនឹងខ្ញុំទទួលបានបាយជាម៉ោង2យប់ស្លងអធិរឯងចឹងម៉ោង2គឺចូលរំលងអធិរចូលថ្ងៃទី23ហ្នឹងឯងប្រិមិត្តឥឡូវនេះក្រុមការខ្ញុំមកដល់ផ្ទាល់គឺផ្សាយផ្ទាល់នៅថ្ងៃទីគឺម៉ោង12និង17នាទីថ្ងៃទី23ខែតុលាឆ្នាំ2020នេះផ្ទាល់តែម្ដងចាស់ហើយលោកនេះយើងឃើញហើយចំពោះរថយន្តវិញនេះបាសជើងបញ្ញាងាមកប្រិមិត្តទូជនប៉ុន្តែតាមព័ត៌មានបឋមដែលក្រុមការខ្ញុំទទួលបាននោះគឺថាតកងរថយន្តរងរបួសតិចតួចដែរប៉ុន្តែអ្វីដែលសំណងធំដែលមិនប៉ះពាល់អាយុជីវិតម្ចាស់តកងរថយន្តរួមទាំងអ្នកធ្វើដំណើរចរាចរណ៍តាមផ្លូវនឹងមួយទៀតប្រិមិត្តទូរទស្សនិកជនចាអញ្ចឹងហើយនេះគឺជាសារមួយដើម្បីផ្ដាប់ផ្ញើដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែធ្វើដំណើរចរាចរណ៍ទាំងដល់តាមដងផ្លូវទាំងទីចិត្តទីឆ្ងាយទាំងរថយន្តធន់ធំធន់តូចម៉ូតូក៏ដោយសូមបង្កើននៃការប្រុងប្រយ័ត្នជាពិសេសចូលរួមក្រុមច្បាប់ចរាចរណ៍ជាពិសេសឲ្យផ្ដល់អត្ថប្រយោជន៍គ្នាទៅវិញទៅមកកុំចេះតែអាងប្រភេទរថយន្តធន់ធំណាចេះតែជន់ប៉ោងយកប៉ោងយកអ្នកមុខអ្នកក្រោយមិនអាចអត់ខ្វល់កុំគិតអញ្ចឹងណាជាពិសេសជាអាយុជីវិតយើងគឺមានតម្លៃគ្នាមិនអាចទិញតាមសារបានទេយើងត្រូវតែគិតពិសេសថាមិនអាចទិញតាមសារបានទេហើយឥឡូវនេះជាក់ស្ដែងប្រិមត្តចាគឺរថយន្តធន់ធំឯមួយប្រភេទដឹកថ្មប្រភេទដឹកថ្មឥឡូវគឺថ្មក្លាប់ផ្ទិចមកធ្លាក់ចូលបលាយទៀតប្រិមត្តហើយមិនប៉ះពាល់ដល់អាយុជីវិតទៀតគឺសំណាងធំណាស់ដែលមិនប៉ះពាល់ដល់អាយុជីវិតនេះខ្ញុំសូមជម្រាបជូនថាមិនប៉ះពាល់ដល់អាយុជីវិតនេះគឺប្រភេទរថយន្តធំៗក្លាប់ទៅហើយមិនប៉ះពាល់ដល់អ្នកធ្វើដំណើរជាមួយហើយរួមទាំងម្ចាស់តកង់គឺអត់ប៉ះពាល់ទៀត
ប៉ុន្តែបើសិនជាមានប៉ះពាល់មិនរស់ទេព្រះមិត្តនេះយើងតាមការស្មានមើលណាចាឥឡូវយើងទស្សនាប្រការដែលគាត់ជ្រេរផ្លោះមកទីព្រះមិត្តយើងមិនទាន់ដឹងថាគាត់ងងុយគេឬមួយក៏គាត់ស្រឹងយ៉ាងណាយកតតយកអាណត្តិច្បាស់ទេប៉ុន្តែតាមព្រឹត្តិការណ៍ដែលក្រុមការខ្ញុំកំពុងតែផ្សាយបន្តនេះគឺទទួលបានមកផាជា2រំលងអាទិត្យគឺគាត់បានជ្រេរធាក់ចង្កូតមកតាមនេះគឺបណ្ដាលរថយន្តរបស់គាត់កន្លាប់ផ្ងាជឿឆ្ងាយតែម្ដងចាហើយព្រះមិត្តទូរទស្សន៍ជននេះយើងដឹងថាការប្រើប្រាស់លបឿនរបស់គាត់ប៉ុណ្ណាទេពីព្រោះថានេះតាមការរេចង្កូតធ្លាក់មកចានេះជ្រេរមករហូតព្រះមិត្តចានេះចាអូនេះស្នាមកង់រថយន្តជ្រេរធ្លាក់មកព្រះមិត្តធ្លាក់ផ្លូវមកនេះចាបន្ទាប់មកផាជាគាត់បួងឡើងទៅលើវិញដួងរួចចាក់ទាញថ្មោលទៅតែម្ដងណានេះយើងមើលការរកឲ្យខាត់ចំពោះរថយន្តមានធ្លាក់ប៉ាយតាំងពីនេះមកចាធ្លាក់ប៉ាយតាំងពីនេះមកមិនធម្មតាទេព្រះមិត្តចាឥឡូវសូមជម្រាបជូននូវស្លាកលេខរថយន្តម្ដងទៀតផងដែរចាត្បូងឃុំ 3A2104 ត្បូងឃុំ 3A2104 ចាចំពោះការរកឲ្យខាត់វិញព្រះមិត្តយើងទស្សនាតាមការគួរក៏ឃើញហើយណាអូនេះកង់ក្រោយបាក់លេទៀតព្រះមិត្តចាកង់ក្រោយបាក់លេហើយតោះឥឡូវយើងទស្សនាផ្នែកកមុកមួយយ៉ាងណាវិញព្រះមិត្តចាអូសទីឯបានបាក់ហើយព្រះមិត្តសទីឯបានបាក់ហើយនេះអូនេះចង្កេងចង្កាក់ហើយព្រះមិត្តចង្កេងចង្កាក់ហើយនេះបាក់ខ្ទេចខ្ទីតែម្ដងចានេះសទីហ្នឹងសទីប៉ុណ្ណឹងបាក់ចាសទីប៉ុណ្ណឹងអានេះដៃគម្រះគម្រះណានៃបាក់ហើយហ្នឹងព្រះមិត្តទូរទស្សន៍សេចក្ដីជនចានេះចំពោះការរងខូចខាតវិញគឺយ៉ាងដំណំតែម្ដងចំពោះការរងខូចខាតចាព្រេងក៏លិចហូរបែកតែនេះចាព្រះមិត្តឯកំពុងតាមដានទស្សនាការផ្សាយផ្ទាល់សូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយព្រះមិត្តចាអូសូមឲ្យតែដីនេះបោកដីខុំមកព្រះមរណានៃព្រះមិត្តនេះដូចយកអត្រាតើយកមកជួអញ្ចឹងណានេះដៃអូសជោកមកហ្មងអូសគៀបជាប់ជាមួយនឹងកង់មកទាំងអស់មកផ្ទាំងមកហ្មងព្រះមិត្តចាចានេះបើសិនជាមានអ្នករងដល់ប៉ះពាល់អាយុជីវិតនឹងយ៉ាងណាទេព្រះមិត្តចាមិននៅទេចាមិននៅទេបើសិនជាប៉ះពាល់បើសិនជាមានអ្នករួមដំណើរឆ្លងកាត់ពេលដែលកំពុងតែជួបឧបតមហេតុនេះណាមិនរស់ទេចាឥឡូវយើងមើលតាមការប៉ាន់ស្មានមើលប្រិមត្តយើងទស្សនាតាមការគួរយុវភាពទាំងអស់គ្នាថាបើសិនជាមានពុកម៉ែបងប្អូនយើងក៏ធ្វើឬកំពុងតែធ្វើដំណើរអាត្រៀតឆ្លងអាត្រៀតមកពីជួបគ្នាណាបើសិនជាមកដល់នឹងចំពោះម៉ូតូបងប្រិមត្តគឺមិនរស់ហ្មងប៉ាំងទៅនឹងដល់ណាទៅធ្លាក់ដល់ណាទេចាតែឡូវប្រិមត្តក៏បានទស្សនាឃើញហើយថាព្រឹត្តិការណ៍ជាក់ស្ដែងដែលក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់ហើយជាពិសេសចាំមុននឹងបន្តិចមិញទើបតែចាប់ការផ្សាយផ្ទាល់នៅរថយន្តធនធំបុកជាមួយម៉ូតូបណ្ដាលឲ្យស្លាប់ភ្លាមឥឡូវមករថយន្តធនធំមួយទៀតហើយប្រភេទដឹកថ្មរថយន្តធំធំមួយទៀតហើយប្រភេទដឹកថ្មប្រិមិត្តចានេះបាសជើងចង្ងាងងាំងតែម្ដងគូរេចង្កូតមកប្រិមិត្តអូលោកឯងលោកមិនដឹងជាការប្រើប្រាស់លបឿនរបស់បងម្ចាស់កងមិនដឹងថាគាត់ប្រើប្រាស់លបឿនប៉ុណ្ណាក៏ដូចជាស្ថានភាពរបស់គាត់ស្រវឹងឬមួយក៏គាត់ងងុយក៏យើងអត់បានដឹងច្បាស់ហេតុការណ៍នឹង 100% ដែរប៉ុន្តែឥឡូវនេះគឺក្រុមការជួបកំពុងតែផ្សាយផ្ទាល់នេះគឺរថយន្តប្រភេទដឹកថ្មធំធំមួយគ្រឿងបានរេចង្កូតលះផ្លូវបណ្ដាលឲ្យរងការខាត់យ៉ាងដំណំចំពោះទីតាំងកន្លែងកាហាននេះផ្ទាល់តែម្ដងនឹងរថយន្តផ្ទាល់តែម្ដងប្រិមត្តនេះយើងឃើញហើយចាអូនេះបាយខ្ទេចអស់ហើយនេះចំពោះស្លាកលេខរបស់គាត់វិញគឺត្បូងឃុំ 3A2104 ត្បូងឃុំ 3A2104 ចាអ្វីដែលសំខាន់របស់ពលរដ្ឋសំខាន់ការប្រមរបស់ពួកផងចាហើយប្រិមត្តអ្វីដែលសំខាន់នោះសូមមេត្តាជួយแชร์ចែករំលែកមួយដើម្បីពុកម៉ាងបងយើងគាត់មានឱកាសនៃការប្រុងប្រយ័ត្នចំពោះការដែលកំពុងតែធ្វើដំណើរចរាចរតាមដងផ្លូវទីចិត្តទីឆ្ងាយណាបង្កើននៃការប្រុងប្រយ័ត្នជាពិសេសហ្មងចានេះគឺជាសារមួយដើម្បីដាស់តឿនក៏ដូចជាផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនដើម្បីឲ្យជៀសវាងនៅការជួបឧបទ្ទវហេតុគ្រោះថ្នាក់ចរាចរណ៍ក្រៅក្នុងប្រការណាមួយដែលដោយអចេតនាណាចឹងគ្មានណាម្នាក់គេចង់ជួបឧបទ្ទវហេតុហ្នឹងចឹងដល់យើងបង្កើននៃការប្រុងប្រយ័ត្នជាមុនសិនចាយើងត្រូវតែចេះស្រឡាញ់ខ្លួនយើងក៏ដូចជាស្រឡាញ់អ្នកដទៃបើយើងមិនស្រឡាញ់យើងផងអ្នកដទៃធ្វើដំណើរមកគេដឹងខ្យល់អីគេបុកប៉ាំងទៅតាទៅប៉ុន្តែនេះសំឡេងដែលមិនប៉ះពាល់ដល់គេកំពុងធ្វើដំណើរចរាចរណ៍ហ្នឹងហើយដោយអាមុនហ្នឹងប្រឹងមិញហ្នឹងចឹងខ្ញុំផ្សាយផ្ទាល់គេធ្វើដំណើរតែគេមិនដឹងខ្យល់ផងរថយន្តនោះធំដល់បុកគូតវាក៏ទៅជុលមកគូតឡានក្រោយនោះដាច់ប៉ាត់គ្នាស្លាប់ភ្លាមតែម្ដងចាចាឥឡូវនេះប្រិមត្តយើងទស្សនាឃើញហើយចំពោះនោះផ្អៀងគឺកន្លាប់ឆ្ងាស្ងាជើងចង្ងាងងាំងតែម្ដងប្រិមត្តចានេះក្លាប់ផ្ងាជើងចង្ងាងងាំងតែម្ដងចំពោះស្លាកលេខសូមជម្រាបជូនម្ដងទៀតផងដែរប្រិមត្តដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់សូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយនៅព្រឹត្តិការណ៍ដែលក្រុមការជុំកំពុងតែផ្សាយផ្ទាល់នេះតែម្ដងប្រិមត្តគឺត្បូងឃុំ 3A21-04 ត្បូងឃុំ 3A21-04 ចាសសូមដើម្បីពុកម៉ែបងប្អូនគាត់ក៏បានទស្សនាឃើញហើយ
ចាស់ជួយแชร์បន្តទៅដើម្បីពុកម៉ែបងប្អូនមួយចំនួនទៀតគាត់បានឃើញគាត់បានឃើញគាត់ប្រុងប្រយ័ត្នអ្នកគ្នាពេលគាត់កំពុងទៅធ្វើដំណើរចរាចរណ៍ថាប្រិមត្តទូរទស្សន៍ជនពេលគាត់ដែលកំពុងទៅឈ្មោះទៅធ្វើដំណើរទីណាសុំពេលបើកបោបង្ការនៃការប្រុងប្រយ័ត្នជាពិសេសគឺចូលរួមគ្រួសារចរាចរណ៍និងមានការអធិស្ឋានឲ្យគ្នាទៅវិញទៅមកចំពោះអ្នករពងកំពុងទៅធ្វើដំណើរជាមួយគ្នាចាឲ្យប្រិមត្តកំពុងទៅតាមដានទស្សនាការផ្សាយផ្ទាល់លោកអ្នកសូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយឥឡូវនេះចំពោះរថយន្តធនធំដឹកថ្មគឺរងការខូចខាតយ៉ាងដំណំតែម្ដងហើយថ្មនៅម្លាននៅលើរថយន្តទៀតលើឡានទៀតក្លាប់ផ្ងាជើងអធ្លាក់ចូលបលាយពាក់ក្រែលនៅគៀនចាំផ្លូវនៅពាក់ក្រែលចាហើយសំណាធំហើយដែលមិនប៉ះពាល់ដល់អាយុជីវិតណាប្រិមិត្តឥឡូវសូមជម្រាបជូនទីតាំងកន្លែងកើតហេតុម្ដងទៅផងដែរគឺស្ថិតនៅភូមិបាយចានសង្កាត់បាយចានស្រុកអង្គស្នួលចាគឺវេលាឥឡូវនេះក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះវេលាម៉ោង 12:23 នាទីត្រូវនៅថ្ងៃទី23ខែតុលាឆ្នាំ2020ដែលកំពុងតែផ្សាយផ្ទាល់នៅព្រឹត្តិការណ៍ជាក់ស្ដែងដែលក្រុមការខ្ញុំកំពុងតែមានវត្តមាននៅទីនេះផ្ទាល់តែម្ដងចាគឺនៅលើផ្លូវបតុងមួយកន្លែងប្រិមត្តចាផ្លូវបតុងមួយកន្លែងនៅស្ថិតនៅក្នុងភូមិបាចានសង្កាត់បាចានស្រុកអង្គស្នួលចានេះប្រិមត្តបងប្អូនយើងកំពុងធ្វើដំណើរផ្លូវនឹងដោយតាមក្រុមចាត់ផ្លូវទីពុកម៉ែបងប្អូនអ្នកគាត់កំពុងតែធ្វើដំណើរចរាចរណ៍លើផ្លូវនឹងដោយលើផ្លូវបតុងនៅក្រុមការលើផ្លូវមកកានការប្រុងប្រយ័ត្នជាពិសេសប្រិមិត្តអូលោកឯងលោកមិនដឹងថាស្ថានភាពនៃគាត់បើកបរហ្នឹងគាត់ងងុយគាត់ងងុយគេឬមួយក៏រថយន្តរបស់គាត់ហ្នឹងខុសបច្ចេកទេសត្រង់ណាអីក៏មកគាត់បើកបរនៅស្ថានភាពលឿនពេកគាត់បណ្ដាលឲ្យគាត់ជ្រុលឬមួយក៏យ៉ាងណាប្រិមិត្តប្រិមិត្តយើងតាមការស្មានយើងមិនអាចពិតប្រាកដបាន 100% ពីព្រោះយើងមិនបានឃើញស្ថានភាពរបស់គាត់បើកបរដោយយ៉ាងណាទេពេលមកដល់ចំណុចនេះបានបណ្ដាលឲ្យគាត់រងបើកធ្លាក់ផ្លូវណាប្រិមិត្តចានេះប្រិមិត្តយើងមើលប្រភេទរថយន្តធំធំដឹកថ្មណាប្រិមិត្តរថយន្តធំធំដឹកថ្មណាសំណាងឲ្យដែលមិនប៉ះពាល់ដល់អាយុជីវិតណាប្រិមិត្តមិនប៉ះពាល់ដល់ជីវិតទាំងម្ចាស់តកងរួមទាំងអ្នកដែលកំពុងតែធ្វើដំណើរតាមដងផ្លូវជាមួយនឹងផ្លូវគាត់នឹងទៀតអ្នកប្រិមិត្តទូរទស្សន៍ជននេះអ្វីដែលខ្ញុំចង់សង្កត់ខ្លាំងទៅណាប៉ុន្តែសូមបង្កើននៃការប្រុងប្រយ័ត្ននឹងឲ្យខ្លាំងទីមកជាពិសេសបងប្អូនអ្នកបើករថយន្តធំធំនេះខ្ញុំមិនមែនថាអីទេប៉ុន្តែអំបញ្ញមិញដូចខ្ញុំផ្សាយទៅលើសូមនិយាយម្ដងទៀតចុះបុកគេណែមួយប្រភេទភ្នែកហើយតកងរត់បាត់ចម្រត់យន្តនៅហ្នឹងរងកាយខាត់ទាំងកំណំប៉ុន្តែសំបីតាម្ចាស់ម៉ូតូបុកប៉ាំងទៅដឹងគាត់មិនដឹងខ្លួនគាត់ស្រាប់ផងប្រិមត្តជនប៉ាំងទៅដឹងណាណីដាច់ខ្យល់ដាច់ជី២ជី៣បាត់ហ្នឹងសួរថារស់របៀបម៉េចចាហើយឥឡូវនេះគឺប្រភេទរថយន្តធំធំមួយទៀតនេះនៅណាឆ្លាយបន្តិចមកអូនៅណាបងចានៅក្លបផ្លូវបតុងមួយកន្លែងនៅស្ថិតនៅក្នុងភូមិបាយចានសង្កាត់បាយចានស្រុកអង្គស្នួលចានេះទីតាំងនៃក្រុមការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះផ្ទាល់តែម្ដងគឺវេលាម៉ោងអ12:25 នាទីហើយចា12:25នាទីត្រូវថ្ងៃទី23ខែតុលាម្ដងហើយក្រុមការខ្ញុំកំពុងតែមានវត្តមានដូចជាប្រិតយករូបភាពដើម្បីបង្ហាញជូនប្រិមត្តដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ដើម្បីបង្កើននៃការប្រុងប្រយ័ត្នណាប្រិមត្តនេះខ្ញុំផ្សាយនេះមិនមែនចង់សង្កត់ទៅលើបងប្អូនដែលគាត់បើករថយន្តធំធំនោះទេប៉ុន្តែមកផ្លាត់ពីករណីឥឡូវយើងទស្សនាមើលមកផ្លាត់ពីករណីហើយចាស្ថានរថយន្តធំធំដោយសារតែការធ្វើប្រហែលតែមួយប្រភេទភ្នែកដោយសារតែខ្វះការប្រុងប្រយ័ត្នតែមួយប្រភេទភ្នែកគឺឈានដល់ការចាគឺឈានដល់ការរងការខូចខាតទាំងរថយន្តហើយបើករណីមុនស្លាប់ភ្លាមៗតែម្ដងចឹងជីវិតមនុស្សគឺមិនអាចទិញបាននៅតាមទីផ្សារទេមិនអាចទិញបានទេលុយរបស់របរកាត់ក្រោយមែនប៉ុន្តែជីវិតមិនអាចទិញបានទេណាសូមបង្កើននៃការប្រុងប្រយ័ត្នចេះស្រឡាញ់ខ្លួនយើងនិងស្រឡាញ់អ្នកដទៃផងចាហើយនេះលោកពុទ្ធចាហើយឡោះប្រិមត្តទូរទស្សន៍ជនដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់សូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយយើងក៏បានទស្សនាឃើញហើយទស្សនភាពជាក់ស្ដែងអ្នកក្រុមការជុំកំពុងតែផ្ដិតយកដើម្បីបង្ហាញជូនឬជាជំរាបជូនដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែទស្សនាការផ្សាយផ្ទាល់នេះចាបើសិនជាបានជ្រាបហើយសូមបង្កើននៃការប្រុងប្រយ័ត្នឲ្យបានខ្ពស់ណាបងតកងឡានមែនបងប្អូនគាត់មែនអូឡានស្ទូចឯងដល់ឡានស្ទូចដល់នៅមកដល់ណាឯងបងឡានស្ទូចមើលស្ថានភាពសិនណោះចាំតកងនៅឡើងទៅបងមែននៅមួយបងអត់កែឡានគេអត់មើលតកែឡានឲ្យមើលសិនណាចាចាចាគឺជាសារមួយដើម្បីប្រាប់ប្រជាជនដល់ពុកម៉ែបងប្អូនគាត់កំពុងតែធ្វើដំណើរចរាចរណ៍តាមផ្លូវជាពិសេសសូមបង្កើនការប្រុងប្រយ័ត្នដល់បានខ្ពស់មែនទែនហើយកុំធ្វេសប្រហែសក្នុងការបើកបរបើសិនជាប្រការណាមួយងងុយគេនឹងមួយក៏ស្វឹងណាសូមអាចរកទីទួលមានសុវត្ថិភាពទៅយើងសម្រាប់ដើម្បីយកកម្លាំងកំហែងចាំយើងបន្តទៅមុខព្រោះវេលាអាត្រិតរំលងអាត្រិតថ្ងៃទី23ម៉ោង10ម៉ោង2ហ្នឹងគឺករែលអាត្រិតប្រិមត្តទូរទស្សន៍ជនអញ្ចឹងសូមបង្កើនការវិសាភាពគាត់បើតាមខ្ញុំគិតទេផែជាងងុយ
ថាជាងួយបណ្ដាលមកពីជ្រេរធ្លាក់ផ្លូវអ្នកប្រិមិត្តយើងទស្សនាមើលម៉ោងពីរទៀតពុកតាគេលោកលោកស្រួលពេលវេលាហ្នឹងក៏ដូចជាម៉ោងហ្នឹងហើយបើម៉ោងមួយចំនួនហ្នឹងក៏មិនមានចរាចរណ៍ច្រើនណាស់ដែរមួយមួយចុះបើសិនមួយមួយចរាចរណ៍តាមគាត់ហ្នឹងបើគាត់ប៉ាំងទៅតាណាទៅចាទៅទិញមកខាងគេទៀតនេះយើងមិនលុយដេកមិនចូលខាងគេព្រោះធម្មតាខាងគាត់ហ្នឹងហើយប្រិមិត្តធម្មតាគឺនៅខាងស្ដាំចាធម្មតានេះបើគាត់មកមកពីនោះណាឥឡូវយើងទស្សនាក្បាលគាត់បងចឹងនេះចឹងហ្នឹងរបស់ខ្សែគាត់ក៏ងុយមែនមើលតាមប្រភពមើលទៅនេះគាត់មកដីគេហ្នឹងធម្មតានៅខាងស្ដាំទេប្រិមិត្តចឹងមិនបានគាត់មកបត់កអីនៅខាងឆ្វេងនេះវិញនេះបត់កងាកនៅខាងឆ្វេងនេះវិញចាឡានគាត់មកពីទិសខាងនោះខាងលិចនេះហ្នឹងហើយនេះខាងលិចហ្នឹងមកទិសពីជើងទិសជើងត្បូងចាហើយយើងមើលត្រូវប្រកាន់ស្ដាំហេតុអីបានមកធ្លាក់ក្នុងឆ្វេងនេះឥឡូវយើងពភាកមើលប្រភពមើលទាំងអស់គ្នាមើលប្រិមត្តថាតើយ៉ាងណាមិញចាប៉ុន្តែក្នុងហេតុការណ៍នេះសំណាងហើយណាសំណាងធំសំណាងម៉ែសំណាងមកដែលមិនប៉ះពាល់ដល់អាយុជីវិតទាំងម្ចាស់តកងក៏ដូចជាអ្នកកំពុងតែធ្វើដំណើរចរាចរតាមផ្លូវនេះប្រិមត្តនេះយើងទស្សនាមើលតើហើយចំពោះម្ចាស់តកងវិញបើមានបឋមដែលក្រុមការជំនុំទទួលបានថារបួសដែរប៉ុន្តែតិចតួចចាចាសូមជម្រាបជូននៅទីតាំងនេះគឺផ្លូវបតុងមួយកន្លែងចាដែលស្ថិតនៅក្នុងភូមិបៃចានសង្កាត់បៃចានស្រុកអង្គស្នួលចានេះយើងឃើញហើយទស្សនភាពជាក់ស្ដែងប្រិមត្តគឺរថយន្តធុនធំមួយគ្រឿងដែលដឹកថ្មរេចង្កូតចាប៉ុណ្ណាមកគេមកចាអូស្លាប់មិញណាចាដឹកដីដឹកថ្មគ្នាណាប្រិមត្តប៉ុណ្ណាគ្នាតែម្ដងនេះធុនធំប៉ុណ្ណាគ្នាតែម្ដងចាអូចាស្លាក់លេខផ្ដើមមក3អាវដូចគ្នាប៉ុន្តែនេះប្រិមត្តយើងមើលចឹងលោកឯលោកសូមបង្ការនៃការប្រុងប្រយ័ត្ននេះមកបងបងតែបើកបងរថយន្តធុនធំណាមិនមែនចំពោះទាំងអស់តែចំពោះបងបងបើកបងរថយន្តធំទេប៉ុន្តែចំពោះបងបងដែលគាត់តែងតែប្រហើនក្នុងការបើកបងណាមិនមែនផ្ដោតទៅណាប្រិមត្តស្ដាប់ឲ្យបានណាសង្កត់ពេលដែលខ្ញុំនិយាយនេះឲ្យបានណាចំពោះបងបងបើកបងរថយន្តធំមិនមែនសំដៅទៅពួកគាត់ទាំងអស់ទេសំដៅទៅបងបងមួយចំនួនដែលគាត់បើកបងខ្វះការប្រុងប្រយ័ត្នខ្វះការប្រុងប្រយ័ត្នជាពិសេសនោះសូមបង្កើននៃការប្រុងប្រយ័ត្នរបស់ពួកទីមកយើងត្រូវស្រឡាញ់ខ្លួនយើងហើយស្រឡាញ់អាយុជីវិតអ្នកដទៃគាត់កំពុងតែរួមដំណើរចរាចរតាមផ្លូវជាមួយយើងនេះមិនមែនតែញ៉ាំទេណាសូមជ្រាបណាមិនមែនតែញ៉ាំទេណាបើតែញ៉ាំតែញ៉ាំនឹងគេបើកបុកតែគ្រាគេទៅតែញយកជីវិតវិញទៀតហើយចាយើងត្រូវគិតណាទៅបីមានប៉ុណ្ណាក៏ដោយមានលុយដេកក្រាលលុយក៏ដោយតែប្រហែលនៃការបើកបងគឺគ្រោះថ្នាក់ស្លាប់បងជីវិតមិនអាចតែញ៉ាំទេប៉ុណ្ណាក៏ដោយស្លាប់ដែរចាបើការស្លាប់ហ្នឹងបើសិនជាថាកើតចាស់ឈឺស្លាប់នោះវាគឺជារឿងធម្មតាវាធ្វើមិនខ្ចណាតាមកម្មាជីវោទៅប៉ុន្តែនេះប្រហែលបើសិនជាស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍គ្មានអ្នកណាមួយចង់បាត់បង់អាយុជីវិតទាំងតែខ្លួនមិនចង់ស្លាប់ទេមែនទេអ្នកខ្លះស្លាប់មិនដឹងខ្លួនខ្លួនឯងស្លាប់ផងប្រុសមុននឹងចឹងបងប្រុសមុននឹងចឹងគាត់ស្លាប់គាត់មិនដឹងតែខ្លួនគាត់ស្លាប់ផងហើយទំរំតាតាក់តងបានទទួលដល់សាច់ញាតិរបស់គាត់ណាប្រិមត្តប្រមាណម៉ោងហើយបងប្អូនរបស់គាត់ក៏ទទួលយកដំណឹងនេះបានដែរចាំមកដល់ភ្លាមស្រែកយំស្រែកយំស្ទើរតែកៀងបេះដូងគាត់ទៀតអ្នកណាទទួលយកបានមនុស្សនិយាយមកគ្នាកកោកហ្នឹងមនុស្សនិយាយគ្នាឡោអូនបងអ៊ំអ៊ីងក្មួយហ្នឹងអាស្រាប់តែមកតែមកលើកសាសមកអឺនេះសាច់ញាតិមួយឯងស្លាប់ហើយសួរអ្នកណាទទួលយកបានបើខ្ញុំមិនអាចខ្យល់ងប់មកខ្ញុំទទួលបានទេបើសម្រាប់នេះខ្ញុំនៅសារពុំមានខ្ញុំសម្ដែងការស្មោះត្រង់ហ្មងប្រិមត្តចឹងសូមផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែធ្វើដំណើរចរាចរតាមដងផ្លូវជាពិសេសទីចិត្តទីឆ្ងាយចាស់ផ្លូវលំផ្លូវមិនលំអីក៏ដោយសូមមកការនៃការប្រុងប្រយ័ត្នណាចាស់តាខ្វះការប្រុងប្រយ័ត្នចាស់ប៉ះពាល់ដល់អាយុជីវិតគេលោកឯងនឹងទៅប្រវាក់ហ្មងវាបៀបដែរស្រីដល់គ្រួសារគេណាប្រិមត្តទម្រាំតែមនុស្សយើងណាកាត់ជាមនុស្សមកមួយទម្រាំតែបានកាត់ដឹងប្រមាណជាទៅកាត់ទីស្អីទេកាត់មកជាមនុស្សរស់មិនបានយូរគេស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍សួរល្អមើលហ៎ប្រវាក់ណាចឹងសូមមកការនៃការប្រុងប្រយ័ត្នតិចចាស់នេះគាត់តែជាសារមួយដើម្បីផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនគាត់កំពុងតែធ្វើដំណើរចរាចរតាមផ្លូវជាពិសេសចាហើយក៏មិនមែនសង្កត់ធំបំផុតទៅចំពោះតែរថយន្តធុនធំទេរថយន្តធុនតូចក៏ដោយពេលខ្លះបុកគេរត់ក៏មានដែរប៉ុន្តែនេះកំពុះរថយន្តធុន2គ្រឿងហើយ2ករណីភ្លាមៗទាន់ៗគ្នាតែម្ដងចាថ្ងៃ23នេះគ្នាប្រិមត្តយើងទស្សនាមើលប្រភេទរថយន្តប៉ុណ្គ្នាតែម្ដងហ៊ីយ៉ាណៃគ្នាប្រភេទរថយន្តដឹកថ្មដឹកដីធុនធំនោះគ្នាចាពួកគ្នាបុកមែនរថយន្តនេះចាប៉ុន្តែរីចំពោះម្ចាស់តកងវិញប្រិមត្តយើងមើលមើលប្រភេទធុនធំចឹងមិនងាយប៉ះពាល់ដល់អាយុជីវិតទេប៉ុន្តែបើប្រភេទធុនធំយើងទៅបុកជាមួយម៉ូតូម៉ាំងនឹងភ្លឹងហើយរកជីវិតមិនឃើញនេះឥឡូវយើងពិភាក្សាមើលប្រិមត្តរថយន្តធុនធំនេះគាត់ក្បាលម្នានេះតាមជ្រាលធ្លាក់ផ្លូវមកក្បាលម្នាប៉ុន្តែគាត់ត្រូវគាត់ប្រកាន់ខាងស្ដាំឯងហើយបានគាត់មកធ្លាក់ខាងឆ្វេងចឹងបានមិនថាគាត់នេះឋានភាពរបស់គាត់បើកបោបើមិនស្រឹងក៏ងួយគេងដែរឥឡូវយើងណាចាយើងមើលមើលប្រិមត្តនេះជុំកុភីទាំងអស់គ្នាមើលត
ត្រូវត្រូវប្រកាន់ខាងស្ដាំតែមិនធ្លាក់មកខាងឆ្វេងចាសមត្ថកិច្ចចំណុចអត់ជឿតិចចំពោះរបស់ជុំជុំទៅទៅចាអញ្ចឹងសូមផ្ដាំផ្ញើនេះជាសារមួយដល់សមត្ថកិច្ចចាសូមផ្ដាំផ្ញើដល់សមត្ថកិច្ចហ្មងប្រិមត្តជនយើងពិភាក្សាមើលយើងទស្សនាមើលថាតើចាជួយមើលស្រួលទីមើលប្រិមត្តទស្សនជនថាតើបងប្រុសអង្លើគាត់បើកបោដោយស្ថានភាពបែបណាចាបងប្រុសអង្លើដែលម្ចាស់តកូនជននេះគាត់បើកបោដោយស្ថានភាពបែបណាបានជាបណ្ដាលគាត់មកជ្រៀងចង្កូតនៅខាងផ្លូវគេនេះប្រិមត្តធម្មតាគាត់នៅប្រកាន់ស្ដាំហេតុអីមិនប្រឡំខាងឆ្វេងចាចានេះប្រិមត្តនេះយើងឃើញនេះនេះឡានក្រោយខ្នងចំនេះចឹងគេប្រកាន់ឆ្វេងគេមកខាងបើប្រជាមិនមកត្រូវឆ្វេងមិនតែត្រូវគេដើរបោះខាងស្ដាំនេះទៅបោះគេនៅផ្លូវគេចាំបើគាត់ជ្រុលរបស់គេចឹងទៅគេកំពុងតែធ្វើដំណើរមកចឹងដែរទៅចឹងណាមិញចឹងណាវិញប្រិមត្តនេះយើងមើលមកសត្វតារថយន្តប្រភេទធំធំតូចម៉ូតូពេញផ្លូវទាំងអស់ជំនាញខាងគាត់ចាចឹងមិនសោកសេចក្ដីកម្មពេញដៃពេញអីទៀតណាមកបងប្អូនគេមិនទទួលយកមិនបានបងប្អូនទទួលយកមិនបានសោកសេចក្ដីកម្មមួយដែលមិនមែនថាអាចដឹងមុនផងហ្នឹងអ្នកណាដែលចង់ទទួលយកអូសុំតែនេះខ្ញុំមិនទទួលយកទេចានេះខ្ញុំមិនទទួលយកទេអញ្ចឹងហើយនេះគឺសារមួយដើម្បីបានផ្ញើណាចាចាំម្ចាស់តកងជន់របួសបងរបួសតិចតួចដែរមិនប៉ះពាល់ដល់ជីវិតទេប៉ុន្តែគាត់មាននៅកន្លែងកើតហេតុទេគាត់រត់បាត់ហើយតែដឹងថាតាណាទេអញ្ចឹងហើយនេះប្រជុំនៃការប៉ះពាល់ខ្លាំងណាក្រុមនៃការប៉ះពាល់ខ្លាំងណាប្រិមត្តយើងឃើញហើយនៅជាក់ស្ដែងផ្ទាល់អញ្ចឹងសូមបើកបោបង្ការនៃការប្រុងប្រយ័ត្នជាពិសេសសូមកុំបំពេញក៏កុំបំពេញសិទ្ធិអ្នកដទៃណាសូមកុំបំពេញសិទ្ធិដទៃណាយើងបើកបោយើងចូលរួមជ្រុំច្បាស់ចរាចរណ៍ទាំងអស់គ្នាណាប្រិមត្តអញ្ចឹងយើងមើលយើងទស្សនាហើយសូមពិភាក្សានិងគិតពិចារណាអស់គ្នាជីវិតមិនអាចទិញលើទីផ្សារបានឬមកតាមផ្លូវអាចញោដើរទិញដាក់លក់នឹងខ្ចងនឹងខ្ចៅបានទេណាចាទោះបីលុយដល់មិនអាចរាប់បាក់រាប់លេងអស់ណាក៏មិនអាចទិញបានដែរមិនថាអ្នកមានប៉ុណ្ណាអ្នកក្រប៉ុណ្ណាទេតែធ្វើប្រហែលនឹងការបើកបោស្លាប់បាត់បោជីវិតទិញមិនបានទេខ្ញុំជម្រាបជូនអញ្ចឹងហ្មងអញ្ចឹងនេះគួរបំផុតណាសូមបង្កើននៃការប្រុងប្រយ័ត្នណាចានេះគ្រាន់ជាសារមួយដើម្បីផ្ដាំពួកគាត់បានទស្សនាឃើញហើយដែលកំពុងបើកបោសូមបង្កើននៃការប្រុងប្រយ័ត្នតិចមកចាអីប្រិមត្តចាយើងទស្សនាមើលចាឥឡូវសូមជម្រាបជូនស្លាលេខត្បូងឃ្មុំ 3A21 និង04ចាយើងមើលប្រិមត្តយើងទស្សនាមើលចាបាច់ជើងឡើងចង្ងាំងងាំងហ្នឹងហើយថ្មមួយឡានអាហ្នឹងទៀតនេះថ្មពេញបឹបហ្មងចាចុះបើសិនជាកន្លាប់ប៉ាំងទៅបុកចំគេដែលគេកំពុងធ្វើដំណើរបច្ចាផ្លូវគ្នាមិនបាច់ទៅហើយថ្មឡាប់ទៅគ្មានមាននេះនេះបាច់តែទំហឹងនៃឡានលក្ខណៈក៏ងាប់ដែរគ្មានទ្រោះទេរីកពភាមើលប្រិមិត្តយ៉ាងណាវិញពភាទាំងអស់គ្នាហើយខំមិនប្រាប់ក្រុមការជុំម្នាក់មួយមកក្រុមការយន្តមួយអានជម្រាបជូនតាមមកវិញចាញឹកពភាបងទាំងអស់គ្នាមើលចាហើយសំខាន់នេះប្រិមិត្តក្បាលរបស់គាត់នេះស្ដាំទេនេះក្បាលរថយន្តមកស្ដាំមកត្រង់គេតាអាចត្រូវប្រកបដាំនេះឥឡូវយើងទស្សនាមើលនេះរថយន្តនេះកំពុងតែប្រកាន់ខាងឆ្វេងមកនេះចុះបើសិនជារេចង្កូតមកកំពុងតែគេធ្វើដំណើរប្រងព្រាបយ៉ាងវិញយ៉ាងណាប្រិមិត្តមិនសោកនៃការមួយអូសូមមកការនៃការប្រងប្រយ័ត្ននេះមកលោកចាកុំអាតែប្រភេទរថយន្តធុនធំណាអល្អជន់បានលឿនចេះពួយយកពួយយកគេអាជន់ធូចេះជន់យកជន់យកណាកុំណាអញ្ចឹងចាំបាច់គេបើកានច្បាប់ចរាចរណ៍មកទៅអីណាត្រូវប្រភេទអីហ្នឹងណាអញ្ចឹងចាំបាច់ត្រូវការរៀនសូត្របើកបោចរាចរណ៍ទៅអីយើងប្រភេទអីហ្នឹងមើលគេឲ្យរៀនសូត្រមុននឹងបើកបោគេឲ្យមានអីគេខ្លះដើម្បីរៀនសូត្រដើម្បីបញ្ជាក់នៅការដែលយើងបើកបោមិនខ្លះបាទចាំខ្ញុំអធិប្បាយច្រើននេះខ្ញុំភាកប៉ុនខ្ញុំនិយាយតែប្រឹងប្រិមត្តភាកមើលចាចាអត់មានអ្នកស្លាប់ណាក្នុងករណីនេះសូមជម្រាបជូនថាអត់មានអ្នកស្លាប់ទេរបួសទៅម្ចាស់តកងទីទួចតកងបើកបោប៉ុន្តែនេះគ្រាន់តែជាការដាស់តឿនទេពីព្រោះមកថ្ងៃទី23ណាតាំងតាំងពីម៉ោង11មកទល់ឥឡូវនេះពីករណីនេះប្រិមត្តតែខ្ញុំទទួលបានព្រឹត្តិការណ៍ត្រជាក់ស្ដែងនៅក្នុងការខ្ញុំកំពុងតែផ្សាយផ្ទាល់នេះចាគឺពីករណីប្រភេទរថយន្តដូចគ្នាឡានដឹកថ្មឡានដឹកដីដូចគ្នាប្រភេទធំធំដូចគ្នាប្រិមត្តហើយយើងមើលហាន់ដៃប្រភេទហាន់ដៃណារថយន្តនេះប៉ុនគ្នាហ្នឹងហ្មងចាតែក្រុមហ៊ុនផ្សេងគ្នាទេប៉ុន្តែគាត់ថាដូចណាត់គ្នាបុកជើងប្រិមត្តអាចជាសាយដូចណាត់គ្នាគ្រោះថ្នាក់អញ្ចឹងណាប៉ុន្តែនេះគេហៅថាអបតវហេតុទេមិនមែនអាណាមានដំណងឬមួយក៏ប៉ងទេប៉ុន្តែគ្រាន់តែសូមបង្ការនៃការប្រុងប្រយ័ត្នណានេះគាត់ដាស់តឿនទេសូមជម្រាបជូនថាគ្រាន់តែដាស់តឿនទេមិនមែនសង្កត់ប៉ុន្តែថាសង្កត់ដូចថាបានព្រោះចង់ដាស់តឿនសតិអារម្មណ៍បងប្អូនគាត់ពេលខ្លះគាត់ងុយគាត់ងុយដល់ពេលគាត់ឆែកមើលឃើញ007ផ្សាយអូអញត្រូវប្រយ័ត្នទីបើមិនចឹងឯងបុកគេងាប់អ្នកនេះល្អមែនទែនចំណុចហ្នឹងចាអញ្ចឹងប្រិមត្តណាគ្រាខ្ញុំជាអ្នកសារព័ត៌មានណាគ្រាន់តែជាកញ្ចក់មួយដែលឆ្លុះបញ្ចាំងក្នុងសង្គមទេដើម្បីចែកជូនព្រឹត្តិការណ៍ព័ត៌មានក្នុងសង្គមឲ្យពុកម៉ែបងប្អូនគាត់បាន
្រៀបជាពិសេសឲ្យចូលមកកានិកាប្រុងប្រយ័ត្នផងចាមិនថាបងប្អូននៅក្នុងស្រុកឬក្រៅស្រុកទេចាសូមមកកានិកាប្រុងប្រយ័ត្នជាពិសេសផងពីព្រោះករណីមួយមួយដែលគ្រោះថ្នាក់ចរាចរណ៍នេះយើងមិនអាចណែបើសិនទៅដល់ដឹងថាកន្លែងនឹងគ្រោះថ្នាក់ណែគ្មានអ្នកណាទៅទេប្រិមិត្តមែនណែបើសិនជាថាអឺទៅដល់តំបន់នឹងគ្រោះថ្នាក់អត់ទៅសោះអូមិនទៅទេនៅផ្ទះដីស្រួលចាំថ្ងៃក្រោយខ្ញុំទៅទៀតចាហើយដូចគាត់នេះផ្ទាល់ក៏ជាយថាហេតុមួយផងដែរមានអ្នកណាចង់ឲ្យប៉ុន្តែប្រិមត្តយើងទស្សនាដោយសារតែគាត់ត្រូវប្រកាន់ខាងនោះទេខាងស្ដាមថេតអីបានមកគាត់ធ្លាក់ឲ្យឆ្វេងខាងផ្លូវគេនេះយើងពិភាក្សាមើលស្ថានភាពរបស់គាត់បើមិនងងុយក៏គាត់ជន់ការប្រប៉ះល្បឿនគាត់លឿននៅពេលពីរផ្លូវហ្នឹងចាបើមិនលឿនក៏គាត់ងងុយដែរសភាពគាត់សភាពគាត់បើមិនលឿនក៏ងងុយឬក៏ស្វឹងដែរយើងមើលទៅអូស5ហើយរត់យុទ្ធដឹកថ្មធុនធំហើយម៉ោង2ម៉ោង2រំលងអាទិត្យក្រាលអាទិត្យហ្នឹងណាកំពុងតែគេងលងលក់ស្រួលហ្មងចាតែឥឡូវយើងមើលស្ថានភាពរថយន្តទីមើលប្រិមិត្តចានេះយើងមើលស្ថានភាពរថយន្តកុំឲ្យតែក្រុមការខ្ញុំចេះតែផ្សាយចេះតែថាមើលសភាពរថយន្តយ៉ាងណាវិញបាស់ជើងចងាងាងហ្មងណាប្រិមិត្តចាបាស់ជើងចងាងាងដែរមិនប៉ះពាល់ដល់ជីវិតគេទៀតនេះក្លាប់មកខាងផ្លូវគេទៀតនេះក្លាប់មកប្រជាខាងផ្លូវគេវិញនេះសួរថារងប្រិមិត្តភ័យឯងភ័យឯងបើក្រុមការខ្ញុំបានជម្រាបជូនខ្ញុំភ័យឯងខ្ញុំភ័យណាប្រិមិត្តនេះមើលស្ថានភាពនៃការបើកបរនេះមិនធម្មតាណាល្បឿនក៏មិនណយប្រហែលដែរធម្មតាអង្គតែយប់ជ្រៅផ្លូវស្ងាត់ណាចានេះតានេះតាមួយម៉ែត្រទៀតនេះធ្លាក់បលាយធ្លាក់បលាយក្រាំងមកនេះតាមួយម៉ែត្រទៀតដល់បលាយនេះប្រិមិត្តយើងមើលមាត់បលាយមើលហើយយើងមើលប្រឈមនេះប្រឈមនៃការគ្រោះថ្នាក់ខ្លាំងណាចាបើកបបក៏រួមនឹងធ្វើដំណើរប្រឈមនេះយើងប្រឈមនឹងការគ្រោះថ្នាក់ខ្លាំងរួមទាំងគាត់កំពុងតែធ្វើដំណើរណាក៏ដូចជាអ្នកដែលកំពុងតែរួមដំណើរចរាចរជាមួយគាត់ជិះម៉ូតូជិះរថយន្តប្រភេទខុសគ្នានេះទៀតនេះយើងពិភាក្សាមើលណាយើងពិភាក្សាមើលទាំងអស់គ្នាមើលចាហើយមើលខ្ទប់ប្រេងក៏បានប្រេងខ្ទប់ប្រមៃដល់ណាទៀតនេះក៏បានប្រេងខ្ទប់ហ្នឹងហើយវាអស់ស្រើទៅនឹងផងព្រោះវៃដីរថយន្តនេះខុងដីមកឡើងដូចអត្រាទៅជួរដី3ដងអញ្ចឹងនេះយើងមើលមើលចាផ្នែកក្រមគ្រឿងក្រមនេះវិញក្រងកាលខាត់យ៉ាងរំដំបាស់ជើងចងាងងាងហ្មងចានេះកលែកលែវានៅខាងកលែថាករីសទៀសចាមើលសទៀសមើលសទៀសប៉ុនម៉ានប្រិមិត្តចាបើនិយាយពីរឿងថាដៃវិញក្រះៗណាប្រិមិត្តបើសិនជានិយាយរឿងថាដៃវិញក្រះៗខ្លាំងណាហើយមើលដាច់ខ្ទេចខ្ទីទៅនឹងទាំងអស់អីមិនធម្មតាទេសភាពនេះចាទីហានិភ័យមួយណាប្រិមិត្តចាសូមជ្រាបហានិភ័យមួយខ្លាំងណាពីព្រោះប្រជាទឹះប្រជាអឺបើកបើត្រូវប្រកាន់ស្ដាំមកក្លាប់ចូលឆ្វេងនេះយើងកណែដល់កំពុងធ្វើដំណើរប្រុងប្រយ័ត្នតិចចាចានេះប្រិមិត្តថាហានិភ័យកថាបានឲ្យយើងជ្រាបមើលសូមចាំមិនមែនសុបាយអស់លើមនុស្សទៅតែប៉ុន្តែចង់សើចវិញដូចថាវាជ្រុលពេកណាមកផ្លែតពីករណីប្រភេទរថយន្តធនធំនេះគ្នាហានដៃណាហានដៃហ៊ីយ៉ាន់ដៃហ៊ីយ៉ាន់ដៃយើងមើលសិតតែប្រភេទដឹកថ្មនេះខ្ញុំសូមជម្រាបជូនបឋមថាចេះបើសិនជារថយន្តនឹងបុកទៅមិនងាប់ក៏ថ្មនឹងធ្លាក់កាត់ងាប់ដែរចាអធិស្ឋាននិយាយជ្រុលចុះសុំទោសប្រិមត្តដែលកំពុងតាមទស្សនាការផ្សាយផ្ទាល់រៀងជ្រុលមកចុះពីព្រោះមកផ្លែតពីករណីណាបើសិនជាមិនប៉ះពាល់ដល់ជីវិតថ្មនឹងកាត់មកណាក៏ស្លាប់បានដែរយើងជ្រាបមើលចាហើយក្រុមការខ្ញុំមិនបំពេញសិទ្ធិអតីតក៏មិនបំភ្លេចការពិតដែរអ្វីដែលក្រុមការខ្ញុំផ្សាយតនេះគឺសិទ្ធិតែភាពជាក់ស្ដែងបានក្រុមការខ្ញុំយកអធិប្បាយយកមកជម្រាបជូនបងប្អូនក៏ដូចជាផ្ដិតយករូបភាពបង្ហាញជូនបងប្អូនតបតតែម្ដងចាមិនបំភ្លេចមិនបំពេញសិទ្ធិអតីតមិនបំភ្លេចការពិតអ្វីជាក់ស្ដែងអ្វីដែលពិតប្រាកដក្រុមការខ្ញុំនឹងជម្រាបជូនបងប្អូនដើម្បីពុកបងប្អូនគាត់បានយល់លឹងបន្តបន្ថែមទៀតណាប្រិមិត្តចាហើយបើសិនជាប្រិមិត្តពុកបងប្អូនកំពុងទស្សនាការផ្សាយបងនេះមានកំណត់អ្វីយល់ដឹងថែមលើខ្ញុំទៀតអាចខមមិនប្រាប់ក្រុមការខ្ញុំបានណានឹងខ្ញុំនឹងព្រមទទួលយកកែតម្រូវអាប់ដេតជូនពុកម៉ែបងប្អូនតាល់តែគ្រប់សកម្មភាពទាំងអស់ចាពីព្រោះពុកម៉ែបងប្អូននេះកំពុងតាមដានទស្សនាការផ្សាយចូលនេះជាម្ចាស់នៃអង្គភាពសារព័ត៌មាន C012ខ្ញុំនេះហើយពុកម៉ែបងចំពោះពុកម៉ែបងប្អូនមួយចំនួនណាចំនួនធំទូទាំងប្រទេសហ្មងនិយាយចឹងហ្មងគាត់មិនចង់ឃើញសាច់ញាតិរបស់គាត់ជួបបាត់ប្រហែលគ្រោះចរាចរណ៍សោកនៃកម្មសាស្លាប់បាត់បង់ជីវិតដោយសារគ្រោះចរាចរណ៍ពិតមែនទេប្រិមិត្តនេះជាសោកនៃកម្មមួយណាហើយក៏ជាហានិភ័យមួយខ្លាំងដែរពីព្រោះសភាពនៃការបើកបរយប់ប្រលប់សូមមកកាន់នៃការប្រុងប្រយ័ត្នតិចមែនណាបើសិនជាងងុយខ្លាំងណាបើសិនជាងងុយខ្លាំងយ៉ាងណាណានេះទីទួលសុខភាពមានច្រើនណាចតសម្រាប់ទីសិនទៅសម្រាប់តែមួយម៉ោងកន្លះម៉ោងយើងអាចធ្វើដំណើរបានទៀតចាយើងរអវ័យញ៉ាំឲ្យឆ្វាងសិនទៅចាឥឡូវសូមជម្រាបជូននៅទីតាំងម្ដងទៀតផងដែរដែលស្ថិតនៅក្នុងលើផ្លូវបេតុងមួយកន្លែងនៅភូមិបៃចានសង្កាត់បៃចានស្រុកអង្គស្នួលនេះតែម្ដងហើយយើងឃើញហើយចានេះក្រុមការខ្ញុំផ្សាយតនេះគឺម៉ោង 12:42 នាទីចាត្រូវនៅថ្ងៃទី23ខែតុលាឆ្នាំ2020នេះចា
ដែលក្រុមការខ្ញុំទទួលបាននៅព្រឹត្តិការណ៍ដ៏រន្ធត់មួយគឺជាករណីរថយន្តធុនធំបើករេចង្កូតធ្លាក់ផ្លូវបណ្ដាលរថយន្តកន្លាប់ប្រងការខាត់យ៉ាងដំណំរថយន្តនេះគឺកំពុងតែដឹកថ្មទៀតប្រិមិត្តមិនមែនទៅទេទេណាចាហើយវេលាដែលគាត់ក្លាប់នឹងដែលក្រុមការខ្ញុំទទួលបាននៅព្រឹត្តិការណ៍ព័ត៌មាននឹងគឺប្រហែលជាម៉ោង2រំលងអាទិត្យគឺថ្ងៃទី23នឹងដែរប៉ុន្តែម៉ោង2នឹងអា2យប់នឹងណាប្រិមិត្តគឺកំពុងតែគេងលក់ស្រួលណាបងប្អូនមួយចំនួនគាត់កំពុងតែគេងលក់ស្រួលមកថាដល់បងប្អូនបីនឹងខ្ញុំក៏ចង់គេងដែរងួយដេកខ្លាំងណាមិនមែនថាម៉េចទេចាចាប៉ុន្តែនេះធ្វើម៉េចណាពីព្រោះគាត់ក៏ជាអ្នកបើកឡានគេដែរគាត់ស៊ីឈ្នួលដើម្បីរកលុយរកថវិកាគ្រប់គ្រងគ្រួសារគាត់ដែរគាត់មិនមែនចង់ចឹងទេខ្ញុំមិនមែនសង្កត់ទៅលើពួកគាត់ទេប៉ុន្តែខ្ញុំចង់ផ្ដាំផ្ញើនេះគឺជាសារមួយផ្ដាំផ្ញើចំពោះពួកបងប្អូនដែលគាត់កំពុងតែបើកបោចាខ្ញុំយល់ណាស់ពីអារម្មណ៍ម្ចាស់កង់នេះមិនមែនរថយន្តគាត់ផ្ទាល់នេះខ្ញុំដឹងណាគាត់ក៏ស៊ីឈ្នួលគេរថយន្តនេះរៀនរបស់គេដែរហើយគាត់ក៏ចង់បានប្រាក់ចំណូលដើម្បីគ្រប់គ្រងក្នុងគ្រួសារគាត់ដែរគាត់មិនចង់មានបាតុភ័យនឹងទេប៉ុន្តែបើសិនជាយើងមិនចង់យើងស្រឡាញ់ខ្លួនយើងយើងស្រឡាញ់ជាប់របស់យើងត្រូវតែប្រុងប្រយ័ត្នណាចាសនេះគាត់ជាសារមួយដើម្បីបានផ្ញើទេចាសពីព្រោះមកផ្លែតពីករណីដែលខ្ញុំទទួលបានគឺរឿងប្រភេទទុនធំដឹកថ្មដូចគ្នាពីករណីចាសម៉ាក់ហ៊ីយ៉ាណៃប៉ុនគ្នាតែម្ដងបុកប៉ាំងបងប្រុសជិះម៉ូតូ09ម៉ាំងខ្ទេចគាត់មិនដឹងខ្លួនក៏ស្លាប់ផងចាសហើយគាត់នៅតកែវទៀតគាត់មិនដឹងខ្លួនក៏ស្លាប់ផងបងប្អូនមកដល់យំស្រែកយំឡាំប៉ាសួរថាណាធ្វើចិត្តបានចាសស្រីហៅឲ្យបងប្អូនរស់ឲ្យបងគ្រងគ្រោះស្លាប់នឹងរស់វិញមកគាត់រស់មិនខ្មិចក៏ចោលរស់ដែរមិនរស់វាមិនបានវិញណាប្រិមិត្តមិនអាចទិញបានមិនអាចហៅមកបានហៅបានចឹងបុកងាប់បុកស្លាប់បុកស្លាប់អាជាស្រ័យចាបុកស្លាប់បុកស្លាប់រស់វិញមកបុកស្លាប់នឹងរស់វិញណាធ្វើបានលោកអីចឹងសូមបង្កើនការប្រុងប្រយ័ត្នតិចជីវិតមិនមែនដាក់លក់ក្នុងទីផ្សារមិនមែនដាក់លក់លើតាមដងផ្លូវណាប្រយ័ត្នតិចណាចាចំពោះអ្នកខ្ញុំក៏ដោយក៏ខ្ញុំប្រយ័ត្នប្រយែងដែរពីព្រោះការបើកបោវាមើលមិនឃើញទេបើទៅដល់ដឹងថ្លៃនឹងការហៅទៅសោះអ្នកណាដូចអ្នកណាដែរមិនទៅទេមិនចង់ទៅហ្មងណានិយាយផ្ទាល់ហ្មងប្រិមត្តចាស់ជាក់ស្ដែងមិនចង់ឲ្យមានបញ្ហាកើតឡើងទេប៉ុន្តែប្រិមត្តយើងទស្សនាមើលថាតើក្រុមការខ្ញុំផ្សាយផ្ទាល់នេះក៏ដូចជាទស្សនវិជ្ជាជាក់ស្ដែងអ្នកក្រុមការខ្ញៀងខ្ញុំកំពុងតែប្រាប់ជូនពួកបងប្អូននៅកំពុងទស្សនានេះថាសភាពនេះយ៉ាងណាវិញឥឡូវពភិកទាំងអស់គ្នាជួយខមមិនប្រាប់ក្រុមការខ្ញុំអ្នកមើលពភិកមើលពភិកមើលថាតើម្ចាស់តកងនេះគាត់រងុយស្ថានភាពគាត់រងុយឬមួយក៏គាត់បើកបោលបួនគាត់លឿនកម្ដៅរាជកោតយ៉ាងណាប្រិមត្តយើងមើលមើលហើយអូជួយប្រិមត្តសុំជំនួយជូនណាផ្លូវយ៉ាងកោងទៀតយើងប្រយ័ត្នតិចផ្លូវកោងទៀតនេះជាពិសេសមិនមែនចំពោះតែចំណុចតែមួយទេតំបន់ណាភូមិណាខេត្តណាស្រុកណាក៏ដោយបង្កើនការប្រយ័ត្នជាផ្លូវកោងណាពីព្រោះពេលខ្លះរថយន្តពងតែលឿនតែពេលយើងជន់លឿនណាហើយផ្លូវកោងរាជកោតមកឃើញឯងវាប៉ះពាល់ទីលេខហ្នឹងចំណុចមួយដែលគេថាខ្វះការប្រុងប្រយ័ត្នហានិភ័យមួយចំពោះខ្លួនដែលមួយព្រៃភ្នែកអាចឈានដល់ការប៉ះពាល់ដល់អាយុជីវិតនេះក៏មានដែរអញ្ចឹងជាពិសេសឥឡូវយើងមើលផ្លូវកោងទីលេខនោះផ្លូវកោងទៀតចាចាប៉ុន្តែក្នុងហេតុការណ៍នេះគឺมันមានអ្នកស្លាប់បាត់បង់អាយុជីវិតទេប៉ុន្តែរងរបួសសូមជម្រាបជូនប្រិមត្តជម្រាបជូនថាម្ចាស់កងគឺរងរបួសប៉ុន្តែគាត់មាននៅរសៃនៅបញ្ហាទេគឺតបាត់តែដឹងថាគាត់តាទេប៉ុន្តែវាមិនអីទេរសតែมันប៉ះពាល់ដល់អាយុជីវិតអ្នករួមដំណើរតារាចរនោះទេវាមិនអីទេប្រិមត្តទូរទស្សនជនប៉ុន្តែចំពោះការរងឲ្យខណ្ឌត្រូវសម្បត្តិវិញយើងទស្សនាតាមការគូក៏ឃើញហើយថាចំពោះរថយន្តយ៉ាងដំណំចាយ៉ាងដំណំប្រិមត្តយើងទស្សនាមើលនេះបើនិយាយពីរងបើនិយាយពីឡែងថាអត់ខូចមានអត់មាននៅសិតតែខូចហ្មងឡារថយន្តមួយគ្រឿងនេះសិតតែកន្លែងខូចទាំងអស់ចាយើងមើលមើលប្រិមត្តចំពោះកង់វិញនោះមកជោកដីមកជម្រើផែប៉ុន្មានម៉ែត្រនេះផែ1ម៉ែត្រជោកដីឡើងមកនេះខ្លាំងជាអត្រកទៅជួរដីទៀតណាសាហាវណាចឹងសភាពនៃការបើកបោះយ៉ាងណាមិញខ្ញុំក៏នេះជួយបឋមនេះយើងមិនអាចជម្រាបជូនព្រោះអីយើងមិនអាចឃើញទស្សនវិជ្ជាស្ដែងមកគាត់ពេលដែលគាត់កំពុងបើកបោះទេអញ្ចឹងហើយសូមបង្កើនការប្រុងប្រយ័ត្នជាពិសេសដល់ពុកម៉ែបងប្អូនដែលគាត់កំពុងតែធ្វើដំណើរតាមរថយន្តធុនធំតន់តូចម៉ូតូកង់អីក៏ដោយសូមបង្កើនការប្រុងប្រយ័ត្នទៅចាពេលខ្លះណាប្រិមិត្តយើងបើកបោះមកសូមជម្រាបជូនតិចកាត់សេចក្តីតិចចុះយើងប្រកាន់ស្ដាំប្រកាន់ខាងយើងត្រូវហើយតែពេលអាអ្នកដែលគេមកបញ្ជាក់ទីយើងពីវម៉ាស់បុកយើងពុះអត់ដឹងខ្យល់ឲ្យលេងអត់ដឹងខ្លួនផងចានេះដោយហេតុការណ៍ផ្ទាល់ចឹងនេះប្រិមិត្តនេះដោយហេតុការណ៍ផ្ទាល់ចឹងនេះគាត់ប្រកាន់ខាងស្ដាំមកគាត់នេះចុះបើសិនជាអ្នកធ្វើដំណើរបញ្ជាក់ទីមកគាត់ពេលច្រើនអ្នកគ្រូស្នាក់ដោយសារចឹងឃើញយកហ៎អាបញ្ជាក់ទីគ្នានឹងជ្រែចង្កូតជ្រែពេលពេលវាចុះវាឡើងផាំងដល់ពេលចឹងឃើញហ៎ប្រវាណាគេຕົកសោកណាគេសោកនៃកម្មជាពួកគ្រូស្នាក់ណាគេអ្នកគ្រូស្នាក់នេះអត់ប្រុងប្រយ័ត្នហ្នឹងហើយចឹងណានេះគាត់ជាសារមួយដើម្បីផ្ដាំផ្ញើប្រិមត្តទូទាំងជនជាទីគ្រប់នឹងទីស្នេហាចាហើយចឹងណាមិញប្រិមត្តក្រុមកាយខ្ញុំណាគាត់តែជាកញ្ចក់មួយដែលស្លាប់មិនចាំងនៅទស្សនវិជ្ជាចាស់ស្ដែងក្នុងសង្គមដើម្បីចែកជូនព្រឹត្តិការណ៍ព័ត៌មានជូនដល់ពុកម៉ែបងប្អូនទាំងក្នុងស្រុកនិងក្រៅស្រុកឲ្យបានជ្រាបនិងយល់ដឹងទាំងអស់គ្នាប្រិមត្តចាស់បងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាជាពិសេសណាចាមិញឃើញនេះនេះចាស់ទស្សនវិជ្ជានេះបងប្អូនគាត់បើកបងប្រជាទីមកចាបើចំពោះបើថ្ងៃត្រង់មិញ
បើមិនដូវភ្លើងនិយាយរួមនៅភ្លើងវិញគឺចរាចរតាមផ្លូវនេះច្រើនប៉ុន្តែយប់ក្រាធៀតម៉ោង2ហើយស្ងាត់ចរាចរទីដែរគឺសំណាងមួយដែរណាប្រិមិត្តចាបងប្អូនយើងធ្វើដំណើរ2ម៉ោង2យប់ហើយបងប្អូនយើងមិនសូវធ្វើដំណើរប្រហែលទេគាត់មានការគេងខ្លះចឹងទៅមួយដំណើរចរាចរតាមផ្លូវបតុងនឹងមួយមួយទេបើសិនជានេះច្រើនដូចពីថ្ងៃពេលភ្លឺចឹងវិញយ៉ាងណាទេនេះមិនមែនមកតង់ទេបើសិននេះតាមការជំរាបជូនបឋមណាប្រិមិត្តអាចនឹងរះ2-3តង់នេះបើសិនពេលថ្ងៃពេលភ្លឺទៅវិញណាមិនមែនមកតង់ទេអាចនឹង2-3តង់នេះសោកតែកម្មមួយចំពោះគ្រួសារទៀតហើយចាប៉ុន្តែនេះគាត់ចេះជាហានិភ័យមួយមិនទាន់មានការប៉ះពាល់ដល់អាយុជីវិតនោះទេគាត់តែមានគឺជាសារមួយដើម្បីផ្ដាំផ្ញើទៅពុកម៉ែបងប្អូនណាគាត់កំពុងតែធ្វើដំណើរចរាចរតាមដងផ្លូវចាព្រោះគ្មានអ្នកណាម្នាក់ចង់ជួបទេហ្នឹងហើយបើមិនចង់ជួបបង្កើតនឹងការប្រុងប្រយ័ត្នទៅចាចាសូមជម្រាបជូនទីតាំងនេះស្ថិតនៅលើផ្លូវបតុងមួយកន្លែងស្ថិតនៅក្នុងភូមិបៃចានសង្កាត់បៃចានស្រុកអង្គស្នួលខេត្តកណ្ដាលណាចង់ជួបខេត្តកណ្ដាលខេត្តអីគេពលសិលានៃបងប្អូនអលីដឹងហ៎អូសមត្ថកិច្ចដឹងស្រុកអីគេពេលមិនបានជ្រាបណាចានៅលើផ្លូវបតុងមួយកន្លែងស្ថិតនៅក្នុងភូមិបៃចានសង្កាត់បៃចានស្រុកអង្គស្នួលនេះផ្ទាល់ចាបងប្អូនកណ្ដាលចាចាឥឡូវយើងមើលមើលប្រិមត្តសភាពនេះវិញមើលសភាពរថយន្តណាចានេះផ្សាយផ្ទាល់អូម៉ោង 12:50 នាទីហើយប្រិមត្តចាត្រូវនឹងថ្ងៃទី23ខែតុលាឆ្នាំ2020នេះផ្ទាល់ចាចាឥឡូវប្រិមត្តលោកអ្នកដែលកំពុងតាមទស្សនាការផ្សាយផ្ទាល់ក៏បានជ្រាបហើយសូមមេត្តាជួយแชร์ចែករំលែកម្នាក់មួយណាប្រិមត្តចាដើម្បីចែកជូននៅព្រឹត្តិការណ៍ព័ត៌មានចែកជូនឪពុកម៉ែបងប្អូនគាត់ឃើញនៅក្នុងការខ្ញុំផ្សាយសូមមកកានិកាប្រុងប្រយ័ត្នតិចចាឥឡូវក្រុមការខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់ទៅនេះផងដែរចារាល់ពេលពេចឲ្យក្រុមការខ្ញុំធ្វើការអធិប្បាយទៅចាមានពាក្យពេចប្រការណាមួយការលេងសើចក៏ដូចជាអធិប្បាយទៅខុសឆ្គងត្រង់ណាក៏សូមមកកានិកាអធិស្ស័យដល់ក្រុមការខ្ញុំផងចាសូមអភ័យទោសចាឲ្យសូមអភ័យទោសទុកជាមុនណាចាឲ្យក៏សូមគ្រប់ជូនពរពុកម៉ែបងប្អូនគាត់កំពុងតែធ្វើដំណើរចរាចរតាមផ្លូវនេះសូមបង្កើនៃការប្រុងប្រយ័ត្នតិចប្រិមត្តឲ្យសូមជម្រាបជូននៅទីតាំងនេះម្ដងទៀតមុននឹងមកចាប់ការផ្សាយដល់លើផ្លូវបតុងមួយកន្លែងស្ថិតនៅក្នុងភូមិបាចានសង្កាត់បាចានស្រុកអង្គស្រួលខេត្តកណ្ដាលចាអញ្ចឹងសូមខន្តីអភ័យទោសផងចាសូមអរគុណនិងសូមគោរពលាចា